បបិទ្ធប្រាប់អបិតាអើយពេលនេះកូនបានភ្ញាក់ឡើងពីព្រឹកព្រលឹមក្នុងថ្ងៃថ្មីមួយទៀតហើយកូនមានចិត្តអំណរនិងដឹងគុណព្រះអង្គចំពោះអំណោយទាននៃជីវិតនិងឱកាសនានាក្នុងថ្ងៃថ្មីនេះដោយចង់រស់នៅជាទីបន្ទាល់នៃភាពល្អឥតខ្ចោះនិងស្រស់ត្រកាលដែលព្រះអង្គបានបង្កើតឡើងជាច្រើននៅលើផែនដីនេះសម្រាប់មនុស្សដទៃទៀតនិងរូបកូនផងដែរកូនសូមអរព្រះគុណព្រះអង្គសម្រាប់ភាពស្ងប់ស្ងាត់និងស្រាលស្រទន់នៅពេលព្រឹកព្រលឹមអរគុណព្រះអង្គសម្រាប់សំឡេងច្រៀងរបស់បាសាបាសីដែលពួកគេត្រៀមខ្លួនជាស្រេចដើម្បីរីករាយក្នុងថ្ងៃថ្មីអរគុណព្រះអង្គសម្រាប់រុក្ខជាតិនានាដែលបញ្ចេញអំណរសប្បាយយ៉ាងស្រទន់និងបក់រវិចរវិចតាមខ្យល់ស្វាគមន៍ថ្ងៃថ្មីដោយស្រស់បំព្រងអរគុណព្រះអង្គដែលនៅតែបំពេញខ្យល់ដង្ហើមដល់សួតរបស់កូនព្រះវរបិតាអើយកូនសូមយាងវត្តមានរបស់ព្រះអង្គដឹកមកគ្រប់សកម្មភាពនានារបស់កូនក្នុងពេលពេញមួយថ្ងៃនេះសូមប្រទានឲ្យកូនមានគំនិតច្បាស់លាស់ហើយមានដួងចិត្តបរិសុទ្ធដើម្បីចាប់ផ្ដើមដំណើរការជីវិតនៅក្នុងថ្ងៃថ្មីនេះសូមជួយឲ្យកូនស្វែងរកឱកាសលូតលាស់រីកចម្រើនក្នុងជំនឿលើព្រះអង្គហើយឲ្យកូនរកឲ្យឃើញព្រះពរជាច្រើនដែលលាក់ទុកឬបង្កប់តាមរយៈការលំបាកឬឧបសគ្គនានាដែលអាចនឹងកើតមានឡើងក្នុងថ្ងៃថ្មីនេះបិតាអើយគ្រប់ភាពរវល់ក្នុងកិច្ចការជំនួយនានាដើម្បីចិញ្ចឹមជីវិតក្នុងលោកីយ៍នេះសូមប្រទានឲ្យកូនអាចញែកពេលវេលាស្ងៀមស្ងាត់ដើម្បីរីកិតឆ្លុះបញ្ចាំងពីព្រះបន្ទូលរបស់ព្រះអង្គហើយអាចសន្ទនាជាមួយព្រះអង្គតាមវិជ្ជាតែអតិថិដ្ឋានតែជាបំណងចិត្តមិនមែនគ្រាន់តែជាសកម្មភាពនៃទំលាប់ឡើយចូលបំពេញឲ្យកូននៅសេចក្តីសុខសាន្តដែលលើសពីការយល់ដឹងរបស់កូនហើយសូមឲ្យសេចក្តីសុខសាន្តនេះជាយុទ្ធការយ៉ាងរឹងមាំសម្រាប់ដួងចិត្តនិងប្រលឹងកូនដែលត្រូវប្រឈមមុខចំពោះព្យុះភ្លៀងក្នុងជីវិតព្រះពរបិតាអើយគូនឹងចាប់ផ្ដើមថ្ងៃថ្មីសូមឲ្យសេចក្តីស្រឡាញ់របស់ព្រះអង្គបានរះចែងចាំងតាមរយៈកូនក្នុងគ្រប់ភាពពេញតាកូននិយាយស្ដីនិងគ្រប់សកម្មភាពដែលកូនធ្វើសូមបិតាប្រទានឲ្យកូនរស់នៅក្នុងថ្ងៃថ្មីនេះដោយរីករាយដែលបានការកំសាន្តចិត្តមកពីព្រះអង្គពេញមួយថ្ងៃជាបរិបូរណ៍កូនទូលសូមក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន